ស្មាត់រាបងប្អូនហើយរីករីកអូហូយញ៉ាសាច់បើឥឡូវមកក្រោយនេះស្មាត់រាបោះជើងចាំមុនវ៉ាវអូហូយបើឃើញតែស្មាត់រីកមកក្រោយនេះបាទបងរាដកថយហើយមកក្រោយនេះអត់បានទេបាលីរីកពីប្រឆាំងព្រឹត្តិកម្មចូលកញ្ញារីកឲ្យទុយកុសលបាទចូលកញ្ញារីកណក់កែរីករីកលួចបាទចូលសវ័យលីបេរ៉ូត្រង់មកវិញស្អាតបាទបាញ់ចូលសិនបាទចូលថ្នាក់រីកលើករីករីកទៀះប្រអប់បាទចូលសវ័យស្វិតស្វាញអាយយបាទធ្វើអត់បាយបានត្រឹមថ្នាក់បាទចូលរ៉ាពីតបាទចូលសវ័យទៀតហើយទៀតហើយចាក់ដល់ដល់វៃជាប់បានបាត់ហើយកីឡាករលេខ4បាទស្វាគមន៍បងប្អូនយើងទាំងអស់គ្នាមកកាន់ការប្រកួតបាល់ប្រកួតស្តង់ដារគូនេះស្វិតស្វាញខ្លាំងណាស់ប្រិមិត្តវ៉ាវដោយតាមបាល់ទៅហើយបាទជំនួយវាកងអន្តរកម្មទី3កាពី311បាទនៅក្នុងក្រុមនេះមានសមាជិកកីឡាករគូប្រាដើបាទស្មាត់រៀងស្មាត់យុទ្ធបាទធ្វើការប្រកួតជាមួយនឹងប្រចាំព្រឹត្តិកម្មឲ្យទុយកសលបាទទុយកសល8-6បាទការប្រកួតឈានចូលដល់សិតទី2ហើយក្នុងការប្រកួតនេះស្វិតស្វាញខ្លាំងណាស់បាទកីឡាករពេញម៉ាត់ដូចគ្នាចោះចោះអាយយញាក់មួយឲ្យទុយរៀយបាទរៀយលេងជះដល់លើបាទបាទរៀយបាទបងប្អូនយើងបាទយើងកែសនាតែបាល់ក្រៅផ្លូវការមួយរយៈធំហើយឥឡូវនេះមកយើងមកតាមដានគ្រប់គ្រងជាមួយនឹងបាល់ប្រកួតវិញម្ដងស្វាពីចានឿនចូលកញ្ញាស្អាតមែនទែនឲ្យលេខ11បាវៃចូលសវេរ៉ាពីតអីអាយ៉ាសើដប់បាទឡើងទៅពីក្រោយរបស់ស្មាត់យុនស្វាពីចេញពី311បាទបន្ទុក8ស្មើតែគេល្អមែនទែនមកជាមួយនឹងបន្ទុកគូនេះស្វាពី311ចោះចោះអាយ៉ារៀងកែបន្តិចទៀះមកចូលថ្នាក់អូហូចំភីឡេបាល់ភីឡេបាទបន្ទុកបានទៅប្រឆាំងព្រឹត្តិការណ៍19ទល់នឹង8បាទដើមសិននេះប្រចាំព្រឹត្តិកម្មបាទគ្រប់គ្រងជាមួយនឹងបន្ទូល្អមែនទែននាំមកមកក្របតាមស្មើវិញឲ្យរៀចរៀចទូលបាំងយកបានឱកាសយកបន្ទូវាយទូលបាំងដូចគ្នាបាទចូលសវ័យលីវ៉ារ៉ូលួចពីវិចិត្របាទអត់ដាច់ទេបាល់អូហើយអត់មានអ្នកជួយអីយ៉ារត់ទៅវិញលើកឲ្យរៀចរៀចចូលសវ័យឆ្លងចេញក្រៅបាត់ទៅហើយបាទស្មាត់ស្វាញ់ខ្លាំងណាស់បន្ទុកតាម9ស្មើពី311បាទឥឡូវនេះសេវាលើកពីអ្នកបាសេបាទគឺនួតវិចិត្រចាត់បាទចាត់ចូលកញ្ញាំស្អាតលើកឲ្យដាណេបាទដាណេផ្ដាច់ល្អមែនទែន10-9ទេរីបាទជាកីឡាករនៃ1
បាទលីរីចរីចត្រាវាក្លីអាយូយបាំងពីអត់ទឹះទេបាទអប់ច្បាស់មែនតើបាទទុយរីចតាមបន្ទុក10ស្មើបាទលានេះសេវាពីទុយរីចបាទហៅអធិរាជប្រអប់ស្មាត់រីចអាយ៉ាបែកបាំងមកក្រៅគុនទៅចាំទៅកាន់11ទៅនឹង10ហើយសេវាពីប្រឆាំងព្រឹត្តិកម្មចូលកញ្ញារាជឲ្យទុយកុសលកុសលបើលើបាំងឯនោះគុនទៅអាការលូតលើបាំងពីល្អមែនទេបាទទុយកុសលសេវាពី311ចូលកញ្ញាលីវរោឲ្យដានេដានេខ្សែត្រង់ដាច់ល្អមែនទេបាទសានដានេបាទគឺជាស្មាត់ចំហបាទធំដែរនៅក្នុងប្រឆាំងព្រឹត្តិកម្មបងប្អូនតកលកលេខ9ស្វាពីដានេនេះបើចូលថ្នាក់រាជហើយសឺដប់អាកៃឡាកលេខ14គឺម៉ៅនិតបាទម៉ៅនិតនេះត្រូវជាបាទឈ្មោះនេះបាទឈ្មោះរបស់ស្មាត់យុនស្វារាជបងប្អូនបាទម៉ៅនិតសាច់ឈាមរបស់មធុប្រាដឺបាទចេញពី311វ៉ាវជាប់បាំងណែនបាទបាំងរបស់ទុយកសលមកត្រង់នេះហមមែនតើសេវា311បាទចូលញ៉ាំឡើងលើស្អាតវ៉ៃដាច់ល្អខ្លាំងណាស់មកខ្សែត្រង់បាទចោះមករកកន្លែងលំនៅបាទ13ស្មើសេវាបន្ទុកតាម13ស្មើពីប្រចាំព្រឹត្តិកម្មល្អមែនទែនបាទសិតទី2នេះមិនឲ្យដាច់បន្ទុកគ្នាឆ្ងាយទេប្រិមិត្តសិតទី2នេះជក់ចិត្តលើកឲ្យរៀច3ម៉ែត្រអូវបាទរៀច3ម៉ែត្របន្ទុកនាំមកមកក្រប14ទុននឹង13សេវាតេងចេញពីទុយកុសលកុសលបាទចូលកញ្ញាបាល់លួចជាប់បាំងរាជលើកឲ្យ3ម៉ែត្រដានេស្អាតដានេប្រិមិត្តបាទផ្ដាច់តាមបន្ទុក14ស្មើអស់ចាំមែនទេបាទការហូគនត្រូលរបស់ពេន311ដែលស្ងាត់បន្តិចខណៈប្រចាំព្រឹត្តិការណ៍ដេញតាមបន្ទុកកັບកັບពីក្រោយរហូតបាទល្អខ្លាំងណាស់តែសេវាលើកពីស្មារាកីឡាករលេខ2ហើយទុយកសល3ម៉ែត្រក្រោយទុយកសលវាយមិនឆ្លោះទេ15ទៅ14បាទបន្ទុ15ទល់នឹង14ការនាំមកបន្ទុមកក្របពីប្រឆាំងព្រឹត្តិកម្មសេវាពីស្មារាចូលកញ្ញាណិតរ៉ាពីតអត់ឆ្លងទេវចានឿន16ទល់នឹង14សម្រាប់បច្ចេកទេសលើកទី2រីរីទេសនាបន្តឲ្យរីជរីជបត់រាវាល្អមែនទែនបាទទុយរីជវិញស៊ីនបាក់កីឡាករលេខ10បាលេខ1របស់311ទុយ311ឥឡូវនេះសេវាពីលូនចាន់លឿន
បាទចូលញ៉ាំអឺបាល់ស្រួចអាយយវណ្ណរាជវណ្ណរាជបាវាយច្រកបាំងបាទល្អមែនទែនបាទប្រចាំធ្វើវិកម្មមកធ្វើទុកមុខមិនដឹងជាមួយនឹងសាច់បាល់គាត់ប្រើបច្ចេកទេសបាទមុនស្រាលីឡំគ្នាបងប្អូនឥឡូវនេះដាច់បរាសដាច់បរាសរបស់311ទៅហើយបន្ទុកការគ្រប់គ្រងនាំមុខបាល់បន្តរហូតទៅដល់ចុងសិតបាទឈ្នះសិតទី2នេះរាជច្រកបាំងវិញបាទដោយតាមដៃរបស់វណ្ណរាជស្វាត់ស្វាញ់ខ្លាំងណាស់បងប្អូនចាប់ផ្ដើមដល់បន្ទុកស្វាត់ស្វាញ់ហើយឥឡូវនេះសេវាលើកទី311ដោយកីឡាករវិចិត្របាទកីឡាករលេខ5នួនវិចិត្រចូលកញ្ញាកីឡាករលេខ10រ៉ាពីតវ៉ាវលេខ11បាទក្រោយនេះលេខ11បាទឡើងឆោតពីក្រោយល្អបងប្អូនមកល្អណាស់បាទ18ទៅនៅ11បន្តការនាំមុខពីប្រឆាំងពលកម្មសេវាចូលកញ្ញាយុនឲ្យរៀបរៀបទូលបាំងមកក្រោយនេះយកបានពីបងជាតិឱកាសលើកឲ្យវណ្ណរាជវណ្ណរាជមកជាប់បាំងអាយយោយស្ដាយមែនទែនបាទជាប់បាំងបាត់ទៅហើយអូដល់សុបាយណាស់បាទរីកតែលេងផងតាច់ផងហើយបាល់ប្រកួតសុបាយមែនទែនតែនេះសេវាលើកពីសមត្ថរាជបងប្អូនអធិរាជប្រអប់ចូលថ្នាក់លីវរ៉ូឲ្យក្រោយខ្នងមកក្របនេះបាទមិននឹងចូលកន្លែងណាទេបាទធំណាស់ពីសាតានេះបងប្អូនបាទសាតានេះដាក់គាត់លីវរ៉ូបាទចូលបាទបាយបាំងអាផ្សិតមកនេះបាទសេវាលើកពីវណ្ណរាជចូលកញ្ញាកីឡាករលីវរ៉ូឲ្យទុយកុសលបាំងមួយបាទបាំងមួយខោចមែនទេបាទទុយកុសលម៉ាត់បាច់ល្អមែនទេបាទបន្ទូ18ទល់នឹង19បាទ311ដេញតាមបន្ទូពីក្រោយប្រឆាំងភេទវកម្មដែលសេវាពី311ត្រង់ថ្នាក់ពីលីវរ៉ូដានីបាទសាតដានីផ្ដាច់ដាច់ល្អណាស់នៅក្នុងសិតទី2បាទសេវាលើកាមេរ៉ាទូអោយអូហើយជាប់បាំងជាប់បាំងបាទចាប់ដាក់កំប៉ុងហៅថាចាប់ដាក់កំប៉ុងមកបាច់មិននេះអាយយបាទបាំងបាំងដល់ហើយបាក់បាំងបារីគ្រីទេសនាបន្តបន្ទុក20ស្មើបាល់ឆ្លងឲ្យទុយកុសលកុសលលើបាំងសុតទុយកុសលដាច់យកបន្ទុកនោះមកមកក្រោះវិញទៅលើប្រចាំព្រឹត្តិការណ៍21ទល់នឹង20អស់ចាមែនទែនសម្រាប់ការប្រកួតចុងសេតនេះ3-11 3-11ជាអ្នកនាំមកបន្ទុកបាទសบายមើលណាស់បងប្អូនការប្រកួតបាល់ប្រកួតស្តង់ដារល្អមើលអញ្ចឹងឥឡូវនេះសេវា2ម៉ៅនីតនេះបាទចូលកញ្ញាកីឡាករលេខ10ឲ្យលេខ10ធ្លុះបាំងចូលសុវ័យរាជចំអាយយបុកពីលេបាត់ទៅហើយបាទវាចិត្តជួយអត់តន់ទេចិត្តជួយមិនតន់ទេបាទធ្លុះកដាលបាំង2ប៉ុន្តែសុវ័យរាជអត់បានឡើងលើស្អាតសេវា2ប្រឆាំងភេរវកម្មបាល់នេះលួចសិនបាទខ្លីពេកផ្ទះចូលបាទចូលសុវ័យលីវរ៉ូល្អមែនទែនឲ្យទុយកុសលទុយកុសលលើបាំងចេញក្រៅបន្ទុក22ទល់នឹង21
ការនាំមុខរបស់ប្រជាភិវកម្មបាទនាំមុខបន្ទុកមួយគ្រាប់មកលើ311វិញល្អមែនទែនសេវាមកបន្តចូលថ្នាក់ទុយកសលលើកឲ្យកសលកសលកសលចូលសវេឱកាសមួយនេះមកឲ្យខ្សែត្រង់មកចូលសវេរាជលើកឲ្យកសលកសលជើងមកខាងអាយយយបាទចាក់ឲ្យកីឡាករលេខ11បោះអត់ចាញ់ទេបានលួចបច្ចេកទេសមកក្រុមនេះអត់ចាញ់ទេបាទកីឡាករលេខ11ស្ដាយមែនទែនបាទលេខ11គឺតាមញ៉ែលប្រិមិត្តបាទបន្ទុកតាម22ស្មើនេះច្បាប់ពីទុយកសលបាទចូលកញ្ញាំលីវ្រូឲ្យដានីដាច់បាំងដានីដានីតាក់ពីលេបានទៅហើយបន្ទុក23ទល់នឹង22សូមសម្រាប់បច្ចេកទេសបាទបាទរីករាយតែស្នាមបន្តសេវាលើកពីទុយកសលហើយយុនចូលថ្នាក់ឆ្លងរៀបតបផ្លឹប24សិតពួយវ៉ាវទុយកសលបាទទុយកសលឡើងដាក់បាទសវិមកគ្រាន់នេះធួនធួនមែនតែនតបសេវារបស់ទុយកសលអត់ជាប់ទេប្រចាំព្រឹកកម្មបាទចុងសិតនេះបដូរចំសវិយុនមកបងណាយុនស្រែស្រែចូលថ្នាក់ឆ្លងបាទចាននឿនលូនចាននឿនដាច់នៅក្នុងការប្រកួតសិតទី2យកឈ្នះទៅលើប្រចាំព្រឹកកម្មដោយពិន្ទុ25ទល់នឹង22បាទទោះបីយ៉ាងណាការប្រកួតនៅតែសប្បាយសប្បាយជុំគ្នាបងប្អូនណាបាទល្អមើលខ្លាំងណាស់ការប្រកួតបាទអរគុណបងប្អូនយើងរីករាយទស្សនាជាមួយនឹងការប្រកួតសិតទី3ប្រកួតនេះឈានចូលដល់សិតទី3ហើយសម្រាប់ការប្រកួតជក់ចិត្តរីកទៅរីកបាទទាញចេញក្រៅបន្ទុក12ទល់នឹង14បាទដេញតាមគៀកគៀកពីក្រោយសម្រាប់ប្រចាំភេវកម្មលើសេវាចេញពីកីឡាករលេខ9សាទដានេពីដានេបើចូលថ្នាក់លីវ្រូស្អាតណាស់ឲ្យលេខ10កីឡាករលេខ10បាទមាត់ផ្ដាច់លើបាំងនេះបាទបន្ទុះ311 15ទល់នឹង12សេវាចូលថ្នាក់លីវ្រូឲ្យដានេ3ម៉ែត្រក្រោយល្អមែនទែនបាទសាទដានេពេញពេញប្រអប់បាទច្បាស់ច្បាស់ណាស់កីឡាករលេខ9បាទសម្រាប់ពីប្រឆាំងព្រឹត្តិកម្មបាទលោកចាក់អាយយយបាទបាល់មួយនេះកំហុសបច្ចេកទេសហើយបន្ទុះបានមកប្រឆាំងព្រឹត្តិកម្ម14ទល់នឹង15បាទចូលកញ្ញាំរីកណក់កែរីករីកលួចបាទចូលសវ័យលីវ៉រ៉ូត្រង់មកវិញស្អាតបាទបាញ់ចូលសិនបាទចូលថ្នាក់រីកលើករីករីកផ្ទះប្រអប់បាទចូលសវ័យស្វិតស្វាញអាយយយបាទធ្វើអត់បាយបានតែត្រឹមថ្នាក់បាទចូលរ៉ាពីតបាទចូលសវ័យទៀតហើយទៀតហើយចាក់ដល់ដល់វៃជាប់បានបាត់ហើយកីឡាករលេខ4បាទបន្ទុក16ទល់នឹង14បារីរីកទស្សនាបន្តសេវាពី311ចូលញ៉ាំលីវ៉រ៉ូស្អាតមែនទេបាល់ឲ្យដានីស្អាតដានីផ្ដាច់ល្អណាស់បាទ
បន្ទុកបានមកប្រឆាំងព្រឹកកម្មបន្ទុក15ទៅនឹង16បាទសេវាជោគកញ្ញារាជរ៉ាពីតចាន់លឿនបោះឲ្យអាយុយដាច់ល្អណាស់បាទដាននេះតាមបន្ទុក16ស្មើនោះបាទល្អមែនទែនបាទដេញតាមបន្ទុកពីក្រោយរ៉ាពីស្មាត់រ៉ាបងប្អូនអរិជរិជអូហូយញ៉ាក់សាច់បាទឥឡូវមកក្រោយនេះស្មាត់រ៉ាបោះជើងចាំមុនវ៉ាវអូហូយបាទឃើញតែស្មារីមកក្របនេះបាទបងរ៉ាដកថយហើយមកក្របនេះអត់បានទេបាទសេវាចេញពី3 11ឲ្យលេខ9ចេញក្រៅបាត់ទៅហើយបាទដាននេះបន្ទុក18ទល់នឹង16បាទមានការសុំដោះដូរកីឡាករបាទសេវា2 3 11ចូលកញ្ញាំលីវ្រូស្អាតមែនទែនឲ្យ3ម៉ែត្របាទចូលសវ័យល្អមែនទែនសុភ័ក្រម៉ៅនីតនេះដាច់លើបានឯនេះបន្ទុក19ទល់នឹង16ឲ្យតែចុងសិត3 11រឹបទៅទៀតហើយបាទនាំមកបន្ទុក3គ្រាប់សម្រាប់ការប្រកួតនេះសេវាលើកបាទ2កីឡាករលេខ17អាយុបច្ចេកទេសខ្លីៗល្អមែនទែនបាទឆាំភាពកម្មក៏ប្រើបច្ចេកទេសតែនេះសេវាចេញពីបងជាតិកីឡាករលេខ5រីបិតអូហូយសវិសល្អយ៉ាងនេះ6អ្នកបាទគាត់វាយស៊ីសវិសបាទឈរវាយស៊ីបងប្អូនណាល្អមែនទែនមកគ្រាប់នេះច្បាស់ណាស់បាទច្បាស់ណាស់បាទបន្ទុក18ទៅនឹង19ក្រោយទៀតចូលកញ្ញាម៉ៃនីតមកវេក្រោយល្អឆ្លងទៅហើយ2ប៉ះឲ្យទៅដាននេះសាតដាននេះចេញក្រៅទៅហើយសោកស្ដាយខ្លាំងណាស់មកក្រោយនេះបាទបាទបន្ទុក20ទៅនឹង18សម្រាប់លើកពីទុយរីបងប្អូនមកអាក្រីប្រអប់ឆ្លងទៅលេចូលបាទចង្កេះមកណាបាទបាទចង្កេះបន្ទុក21វ៉ាវសបាយហូរមែនទេមែនទេកម្មកចុះសិននេះសូមសម្រាប់ចែកទេបាទទៅហើយបារីរីចស្នាមបន្តសេវាពីទុយរីចឲ្យដាននេះចូលសវេរីវិញលើកកៃឡាកលេខ10បែកបាំងចេញទៅក្រៅបន្ទុក22ទល់នឹង18សម្រាប់3-11នាំមកប្រឆាំងព្រះវកម្មបាទស្វាត់ស្វែងខ្លាំងណាស់ជាមួយនឹងការប្រកួតគូនេះឡាកៃឡាកលេខ10សេវាមកចូលថ្នាក់កៃឡាកលេខ10ឆ្លងទៅហើយលើកលេខ10លេខ10វាយចេញក្រៅបាទបន្ទុក19ទល់នឹង22មកចេញពីប្រឆាំងព្រះវកម្មបាល់ដប់បាទដប់ម៉ៅនេតអាយុយវ៉ាវរាប់នេះបាទលេខធួនគុនម៉ៅនេតចេញក្រៅបាទសម្រាប់ពីលេខ11ចូលថ្នាក់កីឡាករលេខ10ស្អាត
លេខ10បែកបាំងចេញក្រៅ23ទល់នឹង20បាទត្រូវការតែ2គ្រាប់ទៀតទេសម្រាប់ការពី311ហើយនេះសម្រាប់ពី311អាយយោអូហូជួយអត់តាន់ទេបាទបន្ទុក24 set point សម្រាប់កងអន្តរកម្មទី3ការពី311 24 set point នៅក្នុង set ទី3បាទលើសម្រាប់ពីម៉ៅនិតនិតចូលសវ័យលីវរ៉ូលើកកៃឡាកលេខ10ចេញក្រៅបាត់ទៅហើយជ័យជំនះ3សិតទៅ0បាននៅការពី311បាទ